ញាក់សាច់តែម្ដងតារាFacebookអ្នកនាងសៀវមីពាក់គ្រឿងពេជ្រមួយឈុតនេះក្នុងពិធីចែកអំណោយមានតម្លៃរហូតនឹកស្មាមិនដល់ជាជាក់ពុកម៉ែបងប្អូនជាច្រើនបានស្គាល់ជ្រាបមកហើយតារាFacebookលោកស្រីសៀវមីគឺជារឿយៗគេតែងតែឃើញវត្តមានរបស់លោកស្រីបានចុះទៅចែកអំណោយទៅដល់បងប្អូនប្រជាពលរដ្ឋជាច្រើនមិនថានៅទីជិតទីឆ្ងាយនោះទេដើម្បីជាការជួយសម្រាល ដល់ការរស់នៅរបស់ប្រជាពលរដ្ឋបានមួយកម្រិតដែលឡាយការពីម្សិលមិញនេះត្រូវនៅថ្ងៃទី3ខែឧសភាឆ្នាំ2020លោកស្រីសៀវមីមានចិត្តជ្រះថ្លាបានទៅចែកអំណោយនៅភូមិស្វាយស័កឃុំពោធិ៍ស្រុកស៊ីធើកណ្ដាលខេត្តព្រៃវែងចំនួនជិត100គ្រួសារដោយក្នុងមួយគ្រួសារទទួលបានអង្គរទឹកសុទ្ធទឹកក្រូចត្រីខប្រេងឆាសរងស្ប្រាយបាញ់សម្រាប់មេរោគនិងថវិកាចំនួន 40,000 រៀល ក្នុងនោះដែរដែលឡាយមកមើលអំពីគ្រឿងអលង្ការតុបតែងលម្អខ្លួនដែលលោកស្រីបានពាក់ដែលចុះទៅចែកអំណោយជូនដល់ពលរដ្ឋខាងលើគេសង្កេតឃើញថាលោកស្រីបានគ្រងនៅគ្រឿងអលង្ការពេជ្រយ៉ាងស្រស់ស្អាតសោភាតែម្ដងដែលក្នុងឈុតគ្រឿងអលង្ការទាំងអស់នោះសុទ្ធតែមានតម្លៃកប់ពពកតែម្ដងជាក់ស្ដែងស្រាប់តែមានគេហទំព័រ Facebook ហាងពេជ្របុប្ផាគុណដែលមានឈ្មោះល្បីនិងជាហាងដែលធ្វើគ្រឿងអលង្ការពេជ្រជូនអ្នកស្រីស៊ីមីគ្រប់កម្មវិធីបានឲ្យដឹងពីតម្លៃគ្រឿងអលង្ការទាំងអស់នោះដែលលោកស្រីស៊ីមីបានពាក់ក្នុងកំឡុងពេលចែកអំណោយនៅខេត្តព្រៃវែងដែលមានតម្លៃសរុបគិតជាទឹកប្រាក់រហូតទៅដល់ 656,325 ដុល្លារឯណោះយ៉ាងណាមិញគេហទំព័រ Facebook បុប្ផាគុណបានសរសេររៀបរាប់ប្រាប់ដូចថា ហាងពេជ្របុប្ផាគុណសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងសៀមីដែលតែងតែមានទំនុកចិត្តនិងផ្ដល់ឱកាសឲ្យហាងពេជ្របុប្ផាគុណយើងខ្ញុំរចនាម៉ូដគ្រឿងអលង្ការជូនបងស្រីគ្រប់ម៉ូដគ្រប់កម្មវិធីទី 1 ស្វារេ 173,300 ដុល្លារទី 2 ជាជាតិពេជ្រ 11 លី 282,500 ដុល្លារ ទី 3 ក្រវិល 31,000 ដុល្លារ ទី 4 កងដៃ 16,800 ដុល្លារ ទី 5 កលាស់អាវដើមពេជ្រ 4,350 ដុល្លារ និង ទី 6 ចិញ្ចៀន 33,871 ដុល្លារ បាទនេះគឺជាតម្លៃពេជ្រដែលជាគ្រឿងអលង្ការរបស់អ្នកស្រីស៊ីមីដែលយើងទាំងអស់គ្នាបានឃើញ អ្នកស្រីពាក់នៅក្នុងកម្មវិធីចែកអំណោយជូនដល់ប្រជាពលរដ្ឋក្រីក្រនៅឯស្រុកស៊ីធើកណ្ដាលបាទហើយចំនួនសរុបទាំងអស់គឺមានរហូតទៅដល់ 636,821 ដុល្លារបាទគឺជាចំនួនមួយដែលមានតម្លៃថ្លៃមែនទែនហើយក៏ជារឿងគួរឲ្យសរសើរចំពោះគ្រឿងអលង្ការរបស់អ្នកស្រីបាទហើយក្នុងនោះចំពោះអ្នកស្រីស៊ីមី មិនត្រឹមតែជាអ្នកមានទ្រព្យស្រុកស្រោមទេថែមទាំងមានចិត្តជាសប្បុរសតែងតែផ្ដល់នៅអំណោយទៅដល់បងប្អូនដែលមានជីវភាពក្រីក្រណាគឺយើងអាសាឃើញមានការជួយពីសំណាក់ក្រុមគ្រួសារគាត់បាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្ថបទព័ត៌មានថ្មីមួយទៀតតាក់ទងទៅនឹងហេតុតែរៀងស្អាតពពោះ 5 ខែហើយNGនៅតែមានរៀងស្លីមដដែលមានការចាប់អារម្មណ៍ខ្លាំងក្រោយពីបានឃើញតារាចម្រៀង NG ដែលកំពុងពពោះ5ខែហើយនៅតែមានរូបរាងតូចច្រឡឹងស្លីមមិនដឹងថានាងមានគាត់នោះទេតែនៅជាង 4 ខែទៀតប៉ុណ្ណោះតារាចម្រៀងរូបនេះនឹងបានឃើញមកកូនប្រុសដំបូងរបស់ខ្លួនដែលសមទៅតាមអំណងប្រាថ្នានាងនិងស្វាមីចង់បានអ្វីដែលជាការកត់សម្គាល់នោះ NG បានបង្ហាញរូបភាពមួយសន្លឹកដោយស្លៀកខោខៅប៊យនិងអាវខ្លីបង្ហាញក្បាលពោះរៀបស្មើស្ទើរមិនចាប់អារម្មណ៍ នាងពពោះដល់ទៅ 5 ខែនោះទេ NG បានបង្ហោះសារនៅក្នុងគណនី Facebook ថាមើលម៉ាមី 5 ខែឥឡូវហើយតែអត់មានពោះសោះបើនិយាយពីកូនក្នុងពោះធាក់រហូតរូបភាពមួយសន្លឹករបស់ NG ទទួលបានការចាប់អារម្មណ៍ពីសំណាក់អ្នកគាំទ្រជាពិសេសមិត្តនារីដោយខ្លះលើកឡើងថាពពោះ 5 ខែហើយនៅតែមានរូបរាងស្អាតអត់ឃើញក្បាលពោះសោះបើមិនប្រាប់មិនដឹងថា កូនដល់ទៅ 5 ខែនោះទេហ្វេនៗខ្លះបន្ថែមថាច្រណែនម៉ាមីណាស់ពោះធំ 5 ខែហើយប៉ុណ្ណោះខ្ញុំអត់មានទម្ងន់ផង
ោះជាយ៉ាងណា NG ធ្លាប់បានប្រាប់ពីមូលហេតុដែលនាងមិនមានក្បាលពោះខ្ទាតចេញដែលសារនាងស្រកគីឡូរហូតតែយ៉ាងណានាងអាចឡើងគីឡូនៅពេលខែក្រោយខែក្រោយទៀតដែលឡែកបើនិយាយអំពីសុខភាពរបស់នាងវិញគឺមានលក្ខណៈធម្មតាទេបាទហើយចំពោះអត្ថបទព័ត៌មានទាំងពីរនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា